ដោយសារអាត្មាទៅអាមេរិកស្អែកចឹងថ្ងៃនេះឆានត្រង់ហើយទៅភ្នំពេញចឹងប្រហែលជាបែកពីជាងមួយយកធំដែរចឹងមិនដឹងថាបានអីជូនក៏មានថាវិការតិចតួចលើកទឹកចិត្តហើយសង្ឃឹមថាការងារល្អណានឹងឯងក្រៅកោឬក៏ធ្វើស្អីស្អីនឹងឲ្យវាល្អភ្លឹងភ្លឹងដើម្បីបានជាស្នាដៃសម្រាប់វត្តរបស់យើងផងដើម្បីជាកិត្តិយសភូមិស្រុកយើងផងចឹងបានសង្គមវិជ្ជាគេថាការលើកទឹកចិត្តមាន3ទី1សរសើរបើធ្វើល្អស្មើសរសើរទី2លើកទឹកចិត្តដោយការជូនជារង្វាន់តិចតួចតាមទឹកចិត្តសទ្ធាជ្រះថ្លារបស់អាត្មាហើយទី3បើការងាររដ្ឋគេតម្លើងបុណ្យស័កប៉ិនយើងមានការងាររដ្ឋអីការងារឯកជនអត់មានបុណ្យស័កឲ្យទេចឹងគឺមានតែ2មុខឯងគឺបើធ្វើល្អសរសើរលើកទឹកចិត្តពួកមនុស្សយើងងប់រស់នឹងពាក្យសរសើរដែរតែមិនមែនសារមនុស្សខូចទេណាសារតែមនុស្សល្អទេព្រះព្រះអង្គថាសរសើរមនុស្សល្អឡើងឋានសួគ៌ដូចគេលើកយកទៅដាក់តែបើសរសើរមនុស្សមិនគួរសរសើរធ្លាក់នរកដូចគេថាដូចគេធាក់ទលាក់អញ្ចឹងណាអញ្ចឹងបានថ្ងៃនេះសូមបងបងទាំងអស់គ្នាតែមានប្អូនខ្លះហ្នឹងណាមានបងមានប្អូននឹងឯងទាំងអស់គ្នាហ្នឹងគឺប្រឹងប្រែងយកចិត្តទុកដាក់ក្នុងការងារហើយសង្ឃឹមថាមកមកវិញផែហើយទៅឡើងមួយខែកន្លះហ្នឹងហើយអញ្ចឹងសូមប្រឹងប្រែងការងារដើម្បីខ្លួនយើងផងដើម្បីសង្គមជាតិរបស់យើងផងជើងជើងមកហ្នឹងជើងណែបានហើយជើងជើងជើងហ្នឹងហើយនៅចាំទៅមកខាងនេះមកកុំដើរពីក្រោយអញ្ចឹងក្រោយហ្នឹងហើយដើរពីក្រោយស្មើចង់ភ័យវិញណាសាធុសាធុណែសាធុណែសាធុអេបាត់មកមួយថ្ងៃបានរង្វាន់មកអស់សោះណែសាធុអូមកគ្រប់គ្នាមកណែសាធុអេច្រើនគ្នាតើតាណែណែសាធុលើកទឹកចិត្តទេទុកទិញអីហូបតិចតួចហ្នឹងហើយអូហ្នឹងហើយសាធុសាធុ